្នុងស្ដាប់វិទ្យុខ្មែរពីព្រោះយុទ្ធីទៅប្រាប់ថានៅស្រុកខ្មែរសប្ដាហ៍នេះយើងអាចយកភាសិតចាស់ចាស់ភាសិតបុរាណមកត្រឡប់ក្បាលប្រើបានជានិច្ចបាទគឺយើងមិនថាដំរីខ្វាក់ត្រមអ្នកឈួតទេតែបដូរមកជាត្រមអ្នកខ្វាក់ដំរីឈួតវិញតែក្នុងខែតុលានេះកើតមានរឿងប្រទេសដាស់នៅនគររំដួលជាប់នៅនគរចម្ប៉ាយើងច្រើនយ៉ាងណាអាខ្វាងអាត្រមអ្នកខ្វាក់វាត្រឡប់មកពីអឺរ៉ុបវិញក៏អួតប្រាប់អ្នកស្រុករំដួលថាគណៈប្រតិភូរបស់វាបានទទួលជោគជ័យសម្បំណាមានថានៅប្រ៊ុចសែលប្រទេសបែលហ្សិកហ្សឺណែវប្រទេសស្វីសឬអ៊ីស្តង់ប៊ូលប្រទេសទួរគីនោះទេដែលមានខ្មែររាប់ពាន់បានចេញមកដេញវាឲ្យចុះចេញទៅនៅគ្រប់កន្លែងដែលវាបានទៅអាចមុខស្អីស្អីរបស់វានោះព្រោះនេះវាមិននិយាយដល់ហើយឬតែព្យាយាមធ្វើប្រជាភិថុតបោករះថាវាបានទទួលជោគជ័យខ្លាំងណាស់បាននៅក្រុងជូណែវកាលពីថ្ងៃទី14ដល់18តុលាសហភាពអន្តរជាតិហៅកាត់ថា IPU ដែលមានសមាជិកជាង170ប្រទេសបានប្រារព្ធធ្វើមហាសន្និបាតលើកទី139របស់ខ្លួនដោយបានអញ្ជើញលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិឲ្យចូលរួមហើយឡើងថ្លែងទៅកាន់អង្គប្រជុំនោះផងក្រៅពីនេះសហភាពអន្តរជាតិក៏បានចេញសេចក្តីសម្រេចចិត្តកម្រាស់4ទំព័រជំរុញម្ដងទៀតឲ្យអាជ្ញាធរកម្ពុជាទាំងអស់ដោះលែងលោកកឹមសុខានិងលោកចៅការចាប់ប្រកាន់ទៅលើរូបលោកដើម្បីឲ្យលោកអាចបន្តទួនាទីជាប្រធានគណៈបក្សប្រឆាំងនោះជាបន្តដោយពុំមានការអូសបន្លាយឬដាក់កម្រិតអ្វីឡើយហើយក្រៅពីនេះក៏សូមឲ្យកម្ពុជាបើកឱកាសឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការដោយដើមឡើងវិញខាងគណៈប្រតិភូកម្ពុជាដែលដឹកនាំដោយអ្នកស្រីខួនសុដារីអនុប្រធានសភាឯកបក្សរងក៏បានធ្វើការតវ៉ាមិនទទួលយកសេចក្តីសម្រេចចិត្តនោះមួយសប្តាហ៍ក្រោយមកគឺនៅថ្ងៃសុក្រទី26តុលាអ្នកនាំពាក្យរដ្ឋាភិបាលខុសច្បាប់នៅភ្នំពេញដែលមិនមែនអភ័យស៊ីផោមមេបោកពីក្រុងឡងប៊ីជដែលឥឡូវនេះលែងហ៊ានចាន់ដីអាមេរិកទៀតហើយនោះបាននិយាយឲ្យដឹងថាកម្ពុជាអាចនឹងដកខ្លួនចេញពីអង្គការ IPU នេះបាទមានអំពើរំលោភឬការលូកដៃចូលក្នុងបញ្ហាផ្ទៃក្នុងរបស់កម្ពុជាម្ដងទៀតសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលខុសច្បាប់នៅនគររំដួលបានបញ្ជាក់ថាកម្ពុជាប្រកាន់យកសិទ្ធិពេញលេញរបស់ខ្លួននៅគ្រប់ពេលវេលាក្នុងការដកខ្លួនចេញពីស្ថាប័នអន្តរជាតិណាមួយបាទមានការរំលោភឬអន្តរាគមន៍ចូលទៅក្នុងអធិបតេយ្យនិងផលប្រយោជន៍កម្ពុជាដោយគ្នានឹងប្រទេសដទៃទៀតដែរដែលដកខ្លួនចេញពីអង្គការអន្តរជាតិកាលបើគេគិតថាអង្គការទាំងនោះបំពានលើអធិបតេយ្យនិងផលប្រយោជន៍របស់ជាតិគេបាទអាខ្វាងប្រហែលជាវាគិតថាអាមេរិកអាចដកខ្លួនចេញពីក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានដូច្នេះរដ្ឋាភិបាលរបស់វាក៏អាចដកខ្លួនចេញពីអង្គការណាក៏បានដែរបាទអានេះឃើញដំរីជុះចង់ជុះតាមដំរីបាទនិយាយពីត្រមអ្នកខ្វាក់ដំរីឈួរហើយខ្ញុំសូមជម្រាបថានៅថ្ងៃអាទិត្យម្សិលមិញនេះអភ័យស៊ីផោមអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអាខ្វាងក៏ចេញមកព្រោះថាកម្ពុជានឹងមានបដូរជំហររបស់ខ្លួនតាមសេចក្តីសម្រេចចិត្តរបស់សហភាពអន្តរជាតិនោះឡើយវាថាកម្ពុជានឹងអាចពិចារណាសេចក្តីថ្លែងឬការជៀសសង្កត់ណាដែលបញ្ជាឲ្យកម្ពុជារំលោភឬទុកជាមោឃៈសាលក្រមរបស់តុលាការកំពូលនោះបានទេព្រោះយើងជឿថាកម្ពុជាកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការពង្រឹងនីតិរដ្ឋហើយវាបញ្ជាក់ថានឹងពុំមានការផ្លាស់ប្ដូរជំហររបស់រដ្ឋាភិបាលព្រំពេញដាច់ខាតគ្មានការលក់អធិបតេយ្យនិងឯករាជ្យរបស់ព្រះរាជាណាចក្រដើម្បីឲ្យប្រទេសដទៃមកគ្រប់គ្រងកម្ពុជានោះទេបាទយើងថាអាត្រមៈនោះវាខ្វាក់ទៅហើយតែដំរីរបស់វាក៏លប់ទៅទៀត
ដើម្បីអ្វីទៅដែលវាបាននាំគ្នាគំរាមចង់ដកខ្លួនចេញពីសហភាពអន្តរជាតិដែលចាត់ទុកថាជាស្ថាប័នច្បាប់អន្តរជាតិដ៏ធំធេងមួយនោះបន្តិចទៀតវាក៏នឹងដកខ្លួនចេញពីអង្គការអន្តរជាតិសំខាន់សំខាន់ឲ្យអស់គឺនឹងទៅតោងជើងខោរបស់តូហៀស៊ីជីនពីងតើវារំពឹងឬស្អីជាសំអាងសូមគំភិតថាចិនមិនដែលរកស៊ីដើម្បីខាត់ទុននោះទេចិនជួយសៀនុប្រចាំអាស៊ីនុជួយវៀតកុងវៀតណាមខាងជើងក្នុងចម្បាំងដណ្ដើមអនុត្តរភាពជាមួយនឹងសហរដ្ឋអាមេរិកចិនជួយខ្មែរក្រហមតែក៏ទាសំណងជាស្រូវអង្គរត្រីសាច់ក្នុងរយៈពេលពលពតកាន់អំណាចដូចជាខ្មែររហីមរហាមដាច់ពោះស្លាប់និងធ្វើការដាក់កម្លាំងស្លាប់បានលៀនអ្នកដើម្បីយកស្រូវអង្គរសងចិននោះក៏ដោយបាទចិនជួយប៉ុលពតជួយអង្គីក្នុងរណសេរីត្រីភាគីក្នុងទសវត្សឆ្នាំ1980ព្រោះចិនត្រូវការបន្តផ្ដល់មេរៀនឲ្យយួននៅងាកទៅពឹងសហភាពសូវៀតឥឡូវចិនដែលធ្លាប់ជាសត្រូវនឹងពួកអវេរិឆានខ្វាងបានខ្លាយទៅជាអ្នកមានគុណរបស់វាទៅហើយហើយក៏បានទទួលសំណងមកវិញជាភាពអនុគ្រោះគ្រប់ប្រភេទបាទចិនល្អណាស់សម្រាប់អាចង្រៃប្រវាក់ខ្វាត់នេះចិនចង់ធ្វើអ្វីក៏បានអាចធ្វើបានស្រេចតែនឹងចិត្តបើលោកបងអ៊ុំហាក់លោកប្រាប់ខ្ញុំថាបន្តិចទៀតស្រុកខ្មែរត្រូវបែងចែកជាពីរគឺកម្ពុជាចិនកាន់កាប់និងកម្ពុជាយួនកាន់កាប់ហើយកម្ពុជាធ្លាប់មានរដ្ឋាភិបាលក្បាលពីរបានរដ្ឋកម្ពុជានឹងមានសវាយទីមិនបានបើសុំឲ្យតែអាចវាយទាំងពីរហ្នឹងវាឆ្លោះគ្នាបើកាប់គ្នាតែណាមួយទៅតែបងអ៊ុំហាក់បានទឿនថាចិននឹងយួនឆ្លោះគ្នាវាឆ្លោះគ្នានៅស្រុកខ្មែរដូច្នេះអ្នកដែលខូចខាតរងរបួសឬស្លាប់ក៏គឺខ្មែរគេថាដំរីវាជល់គ្នាអ្នកដែលស្លាប់ហ្នឹងគឺស្រមោចស្ងអាយនោះទេតែខ្ញុំគិតថាបើវាជល់គ្នាមែនចាត់ទុកថាជារឿងល្អម្យ៉ាងដែរហើយខ្មែរជាច្រើនក៏បានរត់រកការធ្វើឯបរទេសអស់ទៅហើយបាទអរលោកនេះមានជាទីមេត្រីថ្ងៃម្សិលមិញលោកបងអ៊ុំហាក់ពី Long Beach បានទូរស័ព្ទមកនិយាយលេងជាមួយខ្ញុំជាលើកដំបូងបាទយើងធ្លាប់ទាក់ទងគ្នាតាមរយៈអ៊ីមែលហើយលោកបងក៏ធ្លាប់ផ្ញើប្រាក់មកជួយវិទ្យុខ្មែរពិភពលោកផងដែរទើបតែម្សិលមិញនេះបានជួបប្រស្រ័យគ្នាតាមទូរស័ព្ទលោកបងបានប្រាប់ថាប្រខ្លាចរំខានខ្ញុំព្រោះលឺថារវល់ខ្លាំងណាស់ពេលថ្ងៃដេកពេលយប់ទើបធ្វើការមិនខុសពីមានពីទីទុយប្រហែលទេបាទខ្ញុំក៏រវល់ជាធម្មតានោះទេតែក៏ចេះតែមានពេលតែទំនេរសម្រាប់ជជែកគ្នាដូចគេដូចឯងអញ្ចឹងដែរបាទមានមិត្តអ្នកស្ដាប់ច្រើនអ្នកដែលបានប្រាប់ខ្ញុំថាមិនទៅហ៊ានខលមកព្រោះក្រែងចិត្តខ្លាចកំពុងដេកខ្លាចកំពុងរវល់ធ្វើការក្នុងការខ្វះកកាយរោគដំណឹងមកធ្វើពីនេះពីនោះបាទវាជួយខ្មែរពិភពលោកក្រៅពីបងបងប្អូនប្អូនដែលជួយដោយស្មោះហើយថែមមានខ្លះជួយជាអត្តបទសំឡេងប្រចាំសប្តាហ៍ហើយនៅជួយទ្រទ្រង់ជាលុយជាកាក់ខាងទៀតបាទខ្ញុំសូមអរគុណខ្ញុំមិនដឹងជាបានពាក្យអ្វីយកមកអរគុណឲ្យស័ក្តិសមនឹងជំនួយរបស់បងបងប្អូនប្អូនទាំងអស់គ្នានេះទេបាទក្រៅពីម្ចាស់នាទីទាំងនេះហើយវិទ្យុយើងក៏មានតែខ្ញុំនឹងដែលជាចាយជាងគេនឹងបែងភាគទៅសម្ភារអ្នកនេះឬក៏ទៅចូលរួមសង្កេតការក្នុងពិធីបង្ហាញខ្លួនរបស់អ្នកនោះក៏ធ្វើមិនបានព្រោះស្ទើរតែថាទូងស្គរកោតត្រោក្រុមខ្លុយហើយក៏ច្រៀងរាំម្នាក់ឯងទៅហើយរាល់ថ្ងៃបាទមាននាទីប្រចាំសប្តាហ៍របស់លោកបងគឹមអ្នកកួយលោកសំឡាញ់ Spencer នួនលោកអូនខេងខេមរៈអ្នកស្រីខោលមុំលោកបងម៉ុងប៉ាពីយ៉ុងអ្នកគ្រូសុផានីបៃលោកសំឡាញ់ថាច់ពីយ៉ា
ฮันวันชอนลูกโอนห้องจักราบาร์เมย์ดาวเรานึ่งบัดสำเร็จตัวยูกระดาษไอเชียมันตัวสูงล้วนหรือก็เมียนเรื่องรบกวนโปรเจกต์ยังไงก็มันดังหายบางย่อมมันลุยยกอัตบัตประวัติศาสตร์หนึ่งวัปปะทว่าระบาโลกไม่สุพีปีกรองสั่งมาลียงในประเทศรังมาจับทรายซาลาเหมือนดังเจียประมาณตลอดแต่หายสินุในเจียบิเซมาเจียบิเซเชียงเจมาเมียนเมียนประธรรมเทศนาประจำทางของเจียหนึ่งไส้ตกระบาพระคุณมิจฉาสามสิจีเดนุวิชุมาปิภพโลกฉบับเจียดูโต้งแต่มาลองหายบาทอรุณเนียงกิติเมตรัยทำไมแม่งจำในเยปีบบองปุ่มหะสับแต่เคยสมบทระบาบองมุ้ยสงามเอาตามอีเมลกรามจำนองเจิงทาปรูสไปกินกว่ามาบางจำสมอ่านจูนสับแต่มาลองเต้าอาตาสงามเอาจำอ่านจูนสับไว้เมียนอัตนัยยังมาคลาสตมเจิงตามสับบ้างกันนะเมียนกาภัยขังมาเยอะตายแต่มีเยถับรื้อสบายกินกัวน้องกาลในโดยคะแนนนี้บรังทาอวอลาเชดูปูลเป็นสาวเรทาตัวแฮฟกูสเฟลชตาขยมจองมีเยปิสเอจำเป็นเจียทรัพย์ยูประเทศในกาปรื้อสบายกินกัวนี่เหม็นปรื้อสบายกินกัวเพราะเคยโปรดเมียนบรรทอบรรทอบดีอันตระบรรดาใส่ติดปัวมาเซียหรือปัวอยู่โกงเช่นสมปงบังก็เพื่อเรือกรรมนศขมาพิเศษบังพดนักไทยแปลเสนุศขมาบาสเวียจมหอสวากุ่มตัวตูปัวมาเซียเช่นอย่างนี้บรรทอติดนองเงียบอภิวัตนองให้นโยบายทำไมว่าเช่นดาวเหม็นเหม็นไอกราวปีวิเทยโสดหรือสายกระวัดมุ้ยระบอมหาเม็ดชั้นนิลัยทำไมนี่สมาเม็ดหุ้นแสนบันล่วงโลมบองโอนขมายกมอ่อยปลุยบรมอัมปีลุมโฮบะตุมนุบรบชนเจียเช่นโจสรขมายหนุ่ยเพราะฉันเงินกลุ่มโรงกาทมทมเรากาปลกอจุ่มเงี้ยงแต่ขมายอัดลับตะเพียบดาวอากีบ้างจำบักเรานำโจปลกอจุ่มเงี้ยงเช่นจังมืนจังไซเนะมังกรุบลำเรากาสมาเม็ดสระใดดังเงี้ยถ้าดอลกำรองอภิวัตรบกเกชับสับกรุบหายเทก็หนึ่งวิลตรลับจะสกเกวิ่งกมบารองไฟสำเร็จไปบัดนี้ดักเฟอร์เอากระบใบปีรอหายก็พลิกในเด็กมันต่อจังปลื้สบายกินกว่าปลื้สบายกินกว่าบรอรูเพียบวนปรามรอยชนามมุนวิลหมอกลงขมายสมัยนี้กาเอ้ยกาหนุสไลเจียธาติปีและเจสไลซามอนตรีในพระเจ้ากรงเวบันตรงอนิญาตอยุนกันกับได้ได้สันดอตันเลเมกงกงตราพรัมชนำดำไปบังหักตัวน้องเป้จิมุสเซนุพระเจ้ากรงเวบันตองเลเนโตอกรดจิตรันบรรจุมาแดนใดขมายบารอบานก็รอเตอร์บารอบันบานเตงับก็งับเตอร์ไปเจ้าตรงเวบบอบ้องปู่นุเจ้าจังสร้งปู่นี้เจอมาสกหมายมันจังเมียนไอ้ลำดับครูนของเต้เมียนใต้กันโต๊บบัดบังเกะคลาสแต่เป็นหรอเสียหายนำเอาหมายเข้าหรือสมเกลปู่นี้ท้าอากันโต๊บระหดมาปู่อากันโต๊บยังนี่อัดเมียนไอขาดเต้ปู่เวทัวไอ้ก็เธอได้นำไอรัวปูวิลุกเวียบฟอนเวียบมังการเพรเวกัมบังกออาสันเตศกฟัวไอขมาสันเตนิยมจะง่ายปีปูนี่ตัวรัวนกันหลายเซนยุทธศาสตร์แบบนี้เมียนประสิทธิเพียกไกลเลยดาลอนุญาตไอปูอาตันโต๊กฟอนบานดันไดสันดอตันเลเมกงลุกดอสับไทยกองประวัติศาสตร์มันวิลมากันไอเมื่อดมตะได้เกิดหายลุมโฮปูยูโกงอาศกโจสกมาโดยตึกบะตุมนุกแบบนี้เมียนไอข้อปีลุมโฮอาตันโตกกาบวนปรำสัตวัตมนุษย์ในยอรัฐมนตรีขมาหุ่นสายบันล่วงโลมบอบโอนขมาก็เอาบารมของปีลุมโฮโจสกมาบาปัวอยู่โกงบาซ่าหนึ่งเพรียจวนเจนิลายโปรเกนึงตลอดตะสกเกวิงแล้วเกลียดได้กลุ่มร้องสุนนองระบกเกบันชอบสับกรุบใครนะใครนะสนามน้ากลุ่มโรงอาสุกนึงเป็นจับนุ
บาคำร้องวิทยโซหรือสายประวัติมวยวิทยมวยเติบแต่จับดาวหนึ่งตอนจังเต้าไทยไทยช้ำแต่พวกยูโกมาฟิอาอาซุกนั้นประกอบเต้าสกเวริโนหะโดยจิตง่ายลุนดงลุนโลดลายแสนคือดาวเอบาอาลอนิเนียงกิติเมตรัยชมาธบาลสัญญาจันยางให้ได้แต่ก็เหมือนเปียสัญญาคละและเชื่อมถือตามเป็นบ้านเราจะเรียงระบาดลบโอนสามเศษกุมาแต่ท้าหนึ่งช่วยรุมต้อสกมาตามระยะกายโยเปรียอภิธรรมตกชั้นปวดเนี่ยปลายสกอโลกในปีตามกุมาในปาตุพูดบิ๊กแบงไอหนึ่งแบบย้ำสัญญาท้าหนึ่งช่วยตันตรงจัดเอาเนี่ยวิเชษานาซามาช่วยช่วยหนึ่งโลกสามเศษกุมาดอกต้นเป็นนี่ก็มันบานตะดอลหน้าว่ะเพราะสมบัติในช่องคำสะเสเตอโรคปูเนี่ยปลายเนี่ยวิเชษาเนี่ยดาราซาหรือก็เนี่ยซาเนี่ยวิตูทั้งหลายทั่วอเมริกาเกมบานชายตอบหมอกนึง Challenge of the Millennium หรือการบบูลวัยในสหสมบัติระบอบหลบโอนตามใจกุมารหรืออาใจมาไปมุ้ยระบอบก่อนเยอะนุ่ต่อเตะยุทธศาสตร์ของลูกโอนเยียวยาได้แต่ปีบาอนุวัตคือลูกโอนได้เชียออโตไดแดกหรือเนี่ยได้เรียนแจ้งอะไรไว้ในส่วนไหนลูกอาอังถาลูกอาเป็นยลปัวเนี่ยปลายนาซาร์ว่าอเมริกอัมพีตามกุมนาตบจักรวาลถ้าตาบิ๊กแบงกาเจนมอปินาลูกท่าบาลูกพร่องธนาเจคไม่อาบงกราบปุ่มคำพูดเนี่ยวิทยาศาสตร์ระบบพิภพโลกบาลต่อหายการบันดังยุนเจนหนึ่งอัดควางรวมทั้งตระโกจังไรระบบเวียปีเมียตุปุ่มขมายคือจะเรื่องเงี้ยโดยบ่อเจี๋ยบาสได้นะดามกตัวนุเปลนี่หายเรามันตอนเมียนปฏิกรรมเอาไว้ปีทางนามอ่ะซะเราปีมองโอนโกนคุยขมายยังคละแต่ปรัชนาจังช่วยแต่ก็เราเหมือนตอนชื่อมาร้อยเพียร้อยตาโลกสามเซกุมาหนึ่งเมียนสมัติผีอาจทั่วบ้านสมรักคืออาจพชังอเมริกันบรังอังเลบันโดยดาวในใจบางบงกราบปวดเจนขนมเรื่องเปรงทำไมอย่างนั้นปันนี้ยี่ปีเรื่องเปรงจะมวยเจนหายทั่วไอ้นึกบางท่าหายทอลมุยดันลูกดองอุ้มหะบานคอลหมอกย้อมปีหยุดแม้งคือกระจองปรับย้อมถ่าดาลมารีคลาฮานหรือบอกย้อมบานเย่ปีแซโกลองปาเลสตินยาคือคลายเพลิงดาลปุ่ยไม่เซียวปาเลสตินยาบานบองฮอเอาตัวบัดเปรย์จมกาปุ่ยอิสราเอลมันแมนปุ่ยปาเลสตินยาเลยแจ้ปรามุนเกนเต้เราท่าอาเจย์หรือว่ายืนก็ทรพราบันไลฟ์ได้ครองเจนมาหายหายบองเพราะระบาดโลกบองอุ้มหะนึ่งอยู่โลกองซิมอาตัยตะไออะกระตุตูดสาธิรณรัฐมาประจำในสหรัฐอเมริกานึงโลกทรพราครองกาบาตระประชังบรังสมัยนาจีบุนเซริเซซิสวัตบาบองเพราะระบาดโลกบองอุ้มหะดูจีมิดจิตสนัดเนี่ยระบาดโลกมันเด็ดกาฟาเปลี่ยนเม็ดแต่โลกมันเลิกโยมานีเย่ขนมอัตบัตรบอโลกแต่เนียมสับสายในขนมบล็อกกลุ่มเด็ดขมายไอ้แต่ขย่มมันเลิกโยกเมาอ่านจูนโรนีเนสนับเชื้อประจำนุ่งโลกอุ้มซิมปลาคลายบังหอดตัวขบวะดาวจองประหรือแคตบันเจบารังดาวหนึ่งกันตุ้ยไอ้ปลาทูบสำหรับเชื้อกันลึกคลายประหายระบบเช่นที่ใครและจอมาดูที่บาดอีกอย่างแบบอันนี้ปรุงบารังเวียจับมาทำกับเคยยืมบาดแตกนี่คือจิตกำหนดในประดิษฐ์ระบบคนขมายสมัยกัมพูชีในเชียงชมบารังแน่นะจำลองตีนอย่างนั้นมันสำคัญเต๋สำคัญตรงตาขมายปัจจุบันโลกนองสลบโลกเฮียนหายแจ้ปลากำหนดในประดิษฐ์แบบนี้หรือแบบนู้โครงการต่อสู้รุมดอกมีดากรรมไปเจียเยอะได้เลยบ้านในคลาคีชาวชมทาชีมนุษย์ชาวสลบ
บานตะมอดบาปูกายเมนมาได้ก็มันตดักน้ำกาต่อสู้รุมดอกชีดได้คนไอเติ้ลจำแต่ปลุกตามระยะวิชุปีบอร์เดสเลยจอมตุกไอจอมปลุกดาสแตกมาเนี่ยพอมันบานใจรื้อไอก็เจ็ดจึงอีจึงออกครั้งมาแล้วมันจากไฟมนุษย์ยืงวิมีนจุ่มเนียนข้อข้อเหนียบาหายโอกาสกะละเทศะก็ไปข้อเหนียได้เนี่ยครับการมาปูกายเฉียงเนี่ยครับปูกายเลงเกลาเนี่ยครับปูกายพูดโผล่เนี่ยครับไอ้แจ้เนี่ยครับไอ้เจ้ามายังที่ช่องก็อายุ70ปลายหลาย70ปีหลายหลบบองอุ้มหะก็ไปสมุยหลายนอนในเยบ้านสะเซบ้านคลายนี้ก็จัดตุกท่าสมนาหาย บ้าช่วยเชียร์มาได้มาเชียร์มาเนี่ยเต๋อเงินอ้อเชียงหรือบางมื้อนี้บันไดខ្ញុំបានរអ៊ូថាខ្ញុំបានសន្យាតែក៏មិនធ្វើតាមពាក្យសន្យាខ្លះព្រោះធ្វើវាមិនបានសន្យាមួយរឿងគឺខ្ញុំថាខ្ញុំនឹងឈប់និយាយពីសម្រាប់ទីប្រពកលរូបនេះចំពោះអ្នកខ្លះដូចជាហ៊ីរ៉ូជាវីរៈបរោះខ្មែរធ្វើបើតាំងពីឆ្នាំ1993មកដល់បច្ចុប្បន្ននេះលោកនៅធ្វើអ្វីជួយខ្មែរមិនទាន់បានឃើញតែរឿងដែលត្រូវគេរិះគន់លើកយកមកវាយប្រហារជាពិសេសដោយខ្មែរដែលធ្លាប់គ្រប់គ្រងលោកជារឿងគួរកត់សម្គាល់ត្រង់ថាសម្រាប់ស៊ីធ្វើកុសច្រើនដងតែអ្នកគ្រប់គ្រងខ្លះក៏ចេះតែលើកលែងទោសដល់ឱកាសឲ្យម្ដងហើយម្ដងទៀតមិនខុសពីតែជានោះទេដែលធ្វើឲ្យខ្មែរស្លាប់ទៅរាប់លានអ្នកបាទមែនទេជាកំហុសរបស់លោកតែខ្មែរក៏នៅតែឈិនឆៃបាទនៅតែគោរពស្រឡាញ់ជានុរហូតដល់ដល់កាត់តែស្មឹងសន្យាទៅនោះខ្ញុំបានសន្យាថាខ្ញុំនឹងមិនវាយប្រហារសម្រាប់ស៊ីទីហើយព្រោះទោះជាខ្ញុំវាយប្រហារទៅក៏មិនមានអ្នកណាគេជឿគឺគេនៅតែគ្រប់គ្រងតទៅទៀតដល់តែរោគអ្នកណាល្អប្រសើរជាងមកជំនួសវិញបាទរឿងនេះខ្ញុំក៏ទទួលស្គាល់ថាជាការពិតព្រមទាំងស្បថ្លៃអំពីចិត្តនឹកស្ដាយរបស់ខ្ញុំដែលលោកសំរងស៊ីមានគុណសម្បត្តិនោះក៏ច្រើនដូចជាលោកចេះនិយាយបានច្រើនភាសានិយាយបានល្អបានមានលូជីកមានអីប៉ុន្តែស្ដាប់ជ្រៅជ្រៅទៅវាផ្សេងទៀតបាទហើយលោកជាទីរាប់អានរបស់អន្តរជាតិទៅទៀតអាកិថាលោកជាខ្មែរអ្នកចេះដឹងហើយលោកក៏ចេះដឹងមែនបាទគ្រប់រៀននៅសក់បងសក់បោនេះនោះមិនណយទេតែលោកមានទស្សនៈវិស័យខ្លីបន្តិចនេះខ្ញុំមិនវាយប្រហងវាយប្រហារអីទេណាគ្រាន់តែសុំកត់សម្គាល់បាទចំពោះអ្នកខ្លះអាចនឹងជាការវាយប្រហារបាទអញ្ចឹងក៏ស្ដេចតែគេយល់ចោះបាទម្ដេចបានជាខ្ញុំថាលោកមានគំនិតខ្លីគឺក្រសែភ្នែកខ្លីឬញោកកោមអ៊ីណតូបលោកធ្វើការមកច្រើនឆ្នាំហើយមានពេលនេះក៏ចូលអាណត្តិទី6ដោយអាខ្វាងដែរទៅហើយតែលោកមិនដែលសួរខ្លួនឯងសោះថាហេតុអ្វីបានជាលោកមិនមានជោគជ័យអ្នកខ្លះគេចោទថាមកពីលោកជាបពុះរបស់ពួកអាកិនតូបប្រភេទស្ដែងនៅក្នុងស៊ីមកក្រៅគឺយួនវាបង្កើតរូបមន្តមួយដោយប្រើឲ្យសម្រាប់ស៊ីនៅចាំទាំងផ្លូវខ្មែរដីទៀតនៅក្រៅប្រទេសកុំឲ្យមានលទ្ធភាពអាចខ្លាយទៅជាអ្នកដឹកនាំការតស៊ូប្រឆាំងនឹងយួននៅក្នុងប្រទេសបានគណៈដែលនៅខាងក្នុងប្រទេសយួនវាធ្វើយ៉ាងណារក្សាទុកអាដេរីឆានខ្វាងឲ្យនៅកាន់កៅអីនាយករដ្ឋមន្ត្រីខ្មែររហូតព្រោះថាស្ថានភាពបែបនេះអ្នកណាជាអ្នកចំណេញដែលក្រៅពីអាខ្វាងនិងក្រុមព្រោះសារដៃជើងរបស់វាហើយដែលចាត់ទុកថាជារង្វាន់ខាងខៅចំពោះតួនាទីជាកញ្ចេះយួនរបស់ពួកវានឹងអ្នកដែលបានចំណេញពី status quo ស្ថានភាពបែបនេះគ្មានអ្នកណាក្រៅពីនយោបាយលើបកម្ពុជារបស់ពួកអាកន្តោបនោះឡើយបាទនេះគ្រាន់តែជាគំនិតរបស់ខ្មែរខ្លះប៉ុណ្ណោះអញ្ចឹងទេមិនដឹកបានជាសម្រាប់ស៊ីមិនសួរខ្លួនឯងថាមកពីអ្វីបានជាសម្រាប់ស៊ីដែលពូកែគ្រប់បែបគ្រប់យ៉ាងជាពិសេសរឿងហេរញ្ញវត្ថុប្រោះកាត់រៀនមកខាងនេះម្លេចបានជាលោកមិនមានជោគជ័យក្នុងការដឹកនាំប្រទេស
ឺអត់មានឱកាសបានចូលទៅដឹកនាំប្រទេសនេះក្នុងការឧបមាឧបមាថាលោកជាមនុស្សខ្មែរដែលស្រឡាញ់មាតាកម្ពុជាដោយពួកអ្នកបានតែមាត់ដែលក្នុងនោះមានសានសវិតម្នាក់ផងបាទម្តេចបានជាលោកមិនសួរខ្លួនឯងថាហេតុអ្វីបានជាខ្មែរអ្នកចេះដឹងថ្នាក់បណ្ឌិតថ្នាក់ដុកទ័រអីហ្នឹងគេមកជួយបានតែមួយប្រាវហើយគេក៏គ្រវីក្បាលរអ៊ូថាជាបលោអានេះធ្វើការជាមួយមិនបានមានគេប្រាប់ខ្ញុំថាអ្នកដែលចូលមកជួយហើយដកខ្លួនទៅវិញព្រោះលោកសំរងស៊ីមិនដែលរវល់ពីការឲ្យរង្វាន់ជាទួលនេតិដល់អ្នកទាំងអស់នោះដែលចង់បាននឹងតែខ្ញុំមិនជឿទេរឿងបាននឹងគឺមានច្រើនអ្នកដែលខ្ញុំធ្លាប់បានជួបហើយសួរគេគេប្រាប់ស្រដៀងគ្នាថា vision របស់សំរងស៊ីនឹងជាទៀតទាំងអស់ណាហើយតួអង្គដែលមានអត្តពលអវិជ្ជមានបំផុតទៅលើសំរងស៊ីគឺម្ដាមសំរងស៊ីគេថាអ្នកស្រីស៊ូមូរ៉ាគឺជាអ្នកសម្រាប់ប្រជាប្រិយភាពរបស់ស្វាមីនេះខ្ញុំលឺមកច្រើនមកហើយបាទមិនមែនចេះតែតែងទេហើយខ្ញុំក៏គ្មានអីទៅចូលចិត្តមិនចូលចិត្តស៊ូមូរ៉ានោះដែរតែសូមគំភិតថាមានភាសិតមួយគេថាម៉េចគេថា behind every great manThere is a great woman. គឺនៅពីក្រោយមហាបរិសនីមួយនីមួយតែងតែមានឧត្តមនារីម្នាក់អ្នកណាស្គាល់អ្នកស្រីស៊ូមូរ៉ាឬចាំហៅថាលោកជំទាវក៏បានគឺគេដឹងត្រូវគ្នាថាគាត់ជាស្រីឆ្នាំមិនដែលព្រមនៅពីក្រោយអ្នកណាទេជាពិសេសប្តីខ្លួនឯងហ្នឹងដែលនៅក្រោមកែងជើងរបស់ស៊ូមូរ៉ាតាំងតពីនៅកមុំកឡោះដើមទសវត្សរ៍ឆ្នាំ1970មកម្លេះអ្នកទាំងពីរនេះគេរៀបការនៅឆ្នាំ1971បាទសរុបសេចក្តីមកបើចង់ឲ្យសំរងស៊ីធ្វើការជាមេដឹកនាំខ្មែរបានពិតប្រាកដអ្នកស្រីគួរតែដកខ្លួនទៅនៅចិញ្ចឹមចៅឲ្យផ្ទះទៅទុកឱកាសឲ្យប្តីគេធ្វើការបាទជួយជាតិម្ដងទៅម្ដងខ្ញុំថាមិនមិនក៏តិចៗស្លាប់ហើយក៏គួរតែពេលលីខ្លះតែខ្ញុំក៏នៅតែគិតថាវាជ្រុលពេលបន្តិចទៅហើយដែរព្រោះថាសម្រាប់ទីឆ្នាំនេះ69ចូល70ហើយរីឯជូឡុងស៊ូមូរ៉ាក៏68ចូល69ដែរបាទម្នាក់ម្នាក់អត់មែន spin chicken នេះទៀតទេដូច្នេះឲ្យមកផ្លាស់ប្ដូរចរិតនិស័យឋានៈដែលនៅមានឆ្កាយពីក្តារមឈូសបែបនេះខ្ញុំថាToo late, too late and impossible. បាទលោកសំរងស៊ីក្រោយពីបានលាចេញពីគណៈបក្សសង្គ្រោះជាតិអ្នកខ្លះថាជាមហាបលីកម្មព្រោះលោកមិនចង់ឲ្យអាខ្វាងយកលេះដែលលោកជាបណ្ឌិតនឹងទៅរំលាយគណៈបក្សសង្គ្រោះជាតិដូច្នេះលោកលាចេញល្អឬនឹងល្អហើយប៉ុន្តែលោកលាលែងពីតំណែងជាប្រធាននឹងហើយនៅលាលែងពីសមាជិកភាពរបស់គណៈបកនេះទៀតមិនយូរប្រហែលក្រោយមកខ្មោចចូលបាទគឺក្រោយដល់អាខ្វាងបញ្ជាឲ្យតុលាការកំពូលប្រកាសរំលាយគណៈបកសង្គ្រោះជាតិចោលសំរងស៊ីក៏បង្កើតចលនាសង្គ្រោះជាតិដែលអ្នកខ្លះថាមិនគួរបង្កើតព្រោះធ្វើឲ្យច្របូកច្របល់ហើយឥតប្រយោជន៍ទាំងប្រសោះតែលោកសំរងស៊ីគិតថាបើសិនជាលោកជាប្រធានចលនាអាចនឹងនៅមានឱកាសគឺការចរចាជាមួយនឹងអាខ្វាងបានទៀតនឹងគេថាអញ្ចឹងបាទតាមពិតនេះគឺសំណើក្នុងគណិតរបស់ខ្ញុំទេលោកសំរងស៊ីគួរតែកោះហៅប្រជុំមហាសន្និបាតគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសក្នុងក្រសែភ្នែកទល់របស់អាខ្វាងគណៈបកស្លាប់ហើយក៏ប៉ុន្តែសម្រាប់ខ្មែរទូទៅគណៈបកសង្គ្រោះជាតិនៅមានជីវិតនៅឡើយបាទលោកសំរងស៊ីគួរតែប្រកាសសូមប្រជុំឡើងបាទជួបប្រជុំនៅក្រៅប្រទេសប្រជុំតាមទីលេខកុងស៊ីរ៉ង់ក៏បានដែរក៏បានបាទយើងធ្វើជាសន្និបាតឡើងហើយសូមតែងតាំងខ្លួនឯងជាប្រធានជាប្រធានក៏បានឬក៏ជាប្រធានស្ដីទីជំនួសលោកកឹមសុខាដែលជាប់គុកបាទធ្វើអញ្ចឹងគណៈបកសង្គ្រោះជាតិក៏នៅមានជីវិតហើយខ្មែរក៏នៅមានសង្ឃឹមតទៅទៀតហើយដើម្បីបានជាគណៈបក្សសង្គ្រោះជាតិទៅជឿតាមសេចក្តីសម្រេចរបស់តុលាការអាយ៉ងបើយើងដឹងអស់ទៅហើយថាពួកវាខុសច្បាប់វាមានប្រយោជន៍អីពួកចង្រៃអស់ហ្នឹងតែពួកចោលតែយើងទៅធ្វើឲ្យវាត្រូវច្បាប់នោះ
ដូចជាអញ្ចឹងក៏ដោយយើងបដិសេធមិនទទួលស្គាល់ពួកវាទៅវាចប់រឿងមកហើយក្នុងនាមប្រពៃសង្គ្រោះជាតិនៅក្រៅប្រទេសសម្រាប់ស៊ីអាចនិយាយទៅកាន់ខ្មែរគ្រប់ស្រទាប់គ្រប់ភាគីនៅក្រៅនិងនៅក្នុងប្រទេសបានយ៉ាងពេញមាត់តែគួរស្ដាយលោកមិនធ្វើអញ្ចឹងបែរជាទៅបង្កើតចលនាសង្គ្រោះជាតិឬហើយនៅពេលនេះក៏លើថាលោកសំរងស៊ីមានគម្រោងបង្កើតក្បាលម៉ាស៊ីនដឹកនាំថ្មីមួយទៀតរបស់គណៈបកសង្គ្រោះជាតិការនេះធ្វើឲ្យក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រចាំប្រទេសបារាំងចេញសេចក្តីថ្លែងការណ៍មួយដែលបានលើកយកលក្ខន្តិកៈនិងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងការបង្កើតស្ថាប័នសេចក្តីណែនាំសេចក្តីប្រកាសព័ត៌មានរបស់គណៈបកសង្គ្រោះជាតិនិងសេចក្តីថ្លែងការណ៍របស់សហគមន៍អឺរ៉ុបយកមកអះអាងហើយសេចក្តីថ្លែងការណ៍នេះមានសេចក្តីដូចតទៅបាទក្រុមគាំទ្រសង្គ្រោះជាតិប្រចាំប្រទេសបារាំងយើងខ្ញុំប្រកាន់យកស្មារតីនិងគោរពស្ថាប័នប្រជាធិបតេយ្យតាមនីតិវិធីរបស់បកជាមង្គលនឹងចូលរួមនឹងថ្កោលទោសចំពោះសកម្មភាពអនាធិបតេយ្យរបស់ក្រុមគាំទ្រមួយចំនួនដែលតាំងខ្លួនជាក្រុមសាខារៀបចំធ្វើសន្និសីទពិភពលោកសាខាគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសយោងតាមសេចក្តីប្រកាសលេខធ្វើនៅថ្ងៃទី17តុលា2018ក្រុមគាំទ្រសង្គ្រោះជាតិប្រចាំប្រទេសបារាំងយើងយល់ថាមានតែគណៈកម្មាធិការចំពោះកិច្ចគណៈបកសង្គ្រោះជាតិជាសមត្ថកិច្ចតំណាងគណៈកម្មការអចិន្ត្រៃយ៍លោកប្រធានគមសុខានិងស្ថាប័នស្របច្បាប់ទាំងអស់ដែលបានតែងតាំងឡើងដោយសមាជិកនៃគណៈបកនៅខែមីនាឆ្នាំ2017កន្លងមកនោះតែប៉ុណ្ណោះដែលអាចធ្វើការសម្រេចកិច្ចការទាំងឡាយក្នុងនាមគណៈបកបានយើងយល់ទៀតថាក្នុងឋានៈជាស្ថាបនិកបកលោកសំរងស៊ីពុំមានសិទ្ធិកែប្រែឬរំលោភលក្ខន្តិកៈនឹងប័ណ្ណបញ្ជាផ្ទៃក្នុងនៃគណៈបកសង្គ្រោះជាតិដោយពុំមានមូលដ្ឋានច្បាប់របស់បកទេម្យ៉ាងទៀតអ្នកស្ថាបនិកបកសង្គ្រោះជាតិកាលពីឆ្នាំ2012នោះមានគ្នាជាច្រើនមិនមែនមានតែមនុស្សម្នាក់នោះទេក្រុមគាំទ្រគណៈបកសង្គ្រោះជាតិប្រចាំប្រទេសបារាំងយើងខ្ញុំយល់ថាការគោរពស្ថាប័នបកនិងនីតិវិធីបកមកចាត់ជាប្រភពសាមគ្គីភាពការទុកចិត្តនិងការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិក្នុងការតស៊ូស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឡើងវិញទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃ26តុលា2018អ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងលោកហមប៊ុនឆាយនិងលោកអៃសំបានចុះហត្ថលេខាไว้ត្រាបាទយើងបែកបាក់គ្នាក្នុងគណៈបកប្រឆាំងវាមានចំណេញអ្វីខាងគណៈបកប្រឆាំងឡើយពួកអាកន្តូបនិងអាយ៉ងរបស់វាឯណោះទេដែលអង្គុយញញឹមខ្ញុំគ្មានទួលនីតិនឹងទៅនិយាយណែនាំខាងណាឲ្យធ្វើយ៉ាងណីនោះទេត្រង់តែចង់បើកភ្នែកគណៈបកសង្គ្រោះជាតិឲ្យមើលការពិតផងថាពេលវេលាអាចចាំអ្នកណាឡើយលោកឈៀមចន្ទនេះក៏បានចាក់ឋានទៅហើយបាទអស់ទៅម្នាក់ទៀតហើយគ្មានអ្នកណាបេះដូងប៉ានដៃទេបើរវល់តែស្ោះពេងគ្នាគឺចាប់ហើយសង្គ្រោះជាតិស្វែងបើខាងសហភាពអឺរ៉ុបគេគ្រប់គ្រងក៏ដោយចុះអស់លោកអ្នកនាងមានស្ដាប់ជាទីគ្រប់ប្រវាងខ្ញុំមិនបានទទួលដំណឹងមួយនេះដោយទីថ្នាល់បណ្ដោះក្រពូចកូនអ្នកស្រែខ្មែររបស់មេសៀដាំឆាត់រេដែលបានអបឡោកបាទខ្លួនឯងជាឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតអីហ្នឹងបាទតែឮថាឥឡូវនេះមានខ្មែរដែលមានគេស្គាល់និងមិនស្គាល់ច្រើនអ្នកចូលរួមសាមគ្គីហើយតែខ្ញុំស្គាល់គឺបងកៅសុខាមិត្តរួមដបស្រាញោជាមួយខ្ញុំនៅឡាំបឺតិនបាទនៅឡាំបឺតិនអត់ត្រឡៃណាខ្ញុំសួរគាត់ថាម៉េចបានទៅជឿអ្នកបណ្ឌិតព្រះរូបហ្នឹងប្រហែលជាមិនមែនបណ្ឌិតព្រះទេហើយហើយណាក៏ប្រហែលម្ដងម្ដងហ្នឹងបាទដាំឆាត់រេជាអ្នកស្រុកអីនៅមន្ទីរមានជ័យមិនវាខុសទេទៅ
บ้านลูกบองสุขากับบ้านปราถาสัตว์สัตว์กี่ตัวกี่เมียนตัวเตียวลุยเตียวไก่หนาตะไทยจังนี่จะให้พอร์บอกก่อนว่าคราวนี้ก็โดยกี่เมียนเนี่ยสารเนี่ยทีด้วยกี่เมียนโลกลาลีกวงให้ก็เมียนกี่ปราถาโลกเหมาะหุ่นหรือมหาวรีสัตว์มหาวรีปีออริกันก็โจได้ហើយដែលគួរកត់សម្គាល់មួយម្នាក់ទៀតគឺជេមសុកឬសុកសុគន្ធបាទមានគេប្រាប់ថាបានចូលជាមួយនឹងស្នាលបណ្ដោះពូជមួយនេះដែរខ្ញុំមិនដឹងថាពិតឬមិនពិតយ៉ាងណាទេតែនេះគេប្រាប់មកអញ្ចឹងបាទបើមិនពិតទេសូមអភ័យទោសតែវាជាសិទ្ធិរបស់ខ្មែរអាមេរិកកាំងទាំងអស់នឹងទៅចូលខាងណាខាងណីវាជារឿងមិនគេបាទលោកអ្នកនាងដែលប្រាថ្នាចង់ជ្រាបទីអ្វីដែលគេហៅថាឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិនេះសូមចូលមើលក្នុងទំព័រ Facebook ដោយសរសេរឈ្មោះដាំស៊ីរ៉េដាំស៊ីរ៉េ D A M ហើយ C ចុចទៅ R A Y ដាំស៊ីរ៉េក្នុងសរសេរទៅក្នុង search ច្បាប់របស់ Facebook ទៅក៏នឹងចេញមកហើយបាទស្ដាប់ហើយគិតពិចារណាផងខ្ញុំថាខ្ញុំនេះក៏ជាអ្នកជេរអាសម្ដេចខ្វាងរបស់លោកនាងនាងមុតមុតណាស់ហើយដែរតែស្ដាប់វាគ្មិនរបស់លោកស្នាលបណ្ដោះពូជគេជេរឲ្យសំខ្លាចបាទបាទលោកដាំឆាត់នាងអាអួតអាងថាខ្លួនជាកុងត្រូឡឺមាសបាទនៅក្នុងពិភពលោកឯហ្នឹងណាសមាជិករបស់ក្រុមនេះអាចនឹងបានទទួលមាសម្នាក់មួយគីឡូបាទโอเคเมียนเมียไปมาวิบวบโลกได้อัลโลนี